សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ផ្លូវជាតិលេខ1គណៈកម្មការបោះឆ្នោតជាតិនាខែកក្កដានាពេលខាងមុខកាន់តែខិតជិតចូលមកដល់លោកហ៊ុនសែនបានចាប់ដើមឃោសនាឲ្យពលរដ្ឋងាកមកគាំទ្រគណៈបកប្រជាជនកម្ពុជារបស់លោករួចទៅហើយលោកហ៊ុនសែនប្រកាសថាលោកនឹងបន្ថែមចំនួនរថយន្តក្រុងសម្រាប់ដឹកអ្នកដំណើរដោយឥតគិតថ្លៃក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនៅឆ្នាំក្រោយនេះរហូតទៅដល់200គ្រឿងទៀតឯណោះប្រសិនបើរកឃើញថាក្រុមហ៊ុនឯកជនដែលកំពុងរកស៊ីដឹកអ្នកដំណើរសពថ្ងៃនៅតែបន្តដំឡើងថ្លៃទៀតនោះមានឡានក្រុមដែលជិះមិនបង់ប្រាក់មិនយកលុយការប្រកាសរបស់លោកហ៊ុនសែនដូច្នេះធ្វើឡើងកាលពីម្សិលមិញក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រលោកហ៊ុនសែនបានណែនាំទៅអភិបាលរាជធានីភ្នំពេញលោកឃួងស្រីថាត្រូវតែរៀបចំទីតាំងចំណតរថយន្តក្រុងឲ្យបានសមរម្យហើយត្រូវរៀបចំពេលវេលាធ្វើដំណើរឲ្យបានច្បាស់លាស់ជៀសវាងកុំឲ្យមានបញ្ហាដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋឧបករណ៍បំពងសម្លេងរបស់លោកហ៊ុនសែនបានដកស្រង់សម្ដីរបស់លោកឃួងស្រីអភិបាលរាជធានីភ្នំពេញចុះផ្សាយកាលពីថ្ងៃអង្គារថាចំនួនរថយន្តក្រុងនៅពេលនេះមានចំនួន60គ្រឿងប៉ុណ្ណោះប្រសិនបើមានតម្រូវការចាំបាច់លោកនឹងបន្ថែមរថយន្តថែមទៀតអភិបាលរាជធានីភ្នំពេញរូបនេះបានជំរុញឲ្យពលរដ្ឋដែលធ្វើដំណើរលើរថយន្តក្រុងគឺត្រូវរាយការណ៍បន្ទាន់ប្រសិនបើមានករណីទាមទារលុយណាមួយ